ប្រគុណផងបានស្ដាប់ប្តីយើងខ្ញុំរួចនេះហើយមកប្រាប់លក្ខណៈថាព្រៀនបដៅអោក្រុមគាត់ថាបាតុយើងខ្ញុំនេះចូលសង្គមគេអត់ចុះព្រេងមកពីព្រោះអីព្រោះថាបាតុតយើងខ្ញុំនេះជិលម្លឹងម្លឹងជិលចូលពួកបាតុតយើងខ្ញុំនេះពួកជិលម្លឹងម្លឹងពួកជិលចូលហ៎អើជិលម៉ែជិលហ៎ Amazingness អត់ទំលាប់ទំលាប់តែជិលធម្មធម្មតាជិលជិលជិលពេលនេះមកជិលជិលពេលនោះពួកប៉ាតោពួកឪខ្ជិលពួកម៉ែខ្ជិលខ្ជិលធ្វើម្ហូបម្ចាស់ផ្ទះដែលប៉ាជីមីនៅមុននោះគាត់ឲ្យនេះគាត់ឲ្យប៉ាជីមីយើងខ្ញុំនេះដាំតបាយឥឡូវនេះយកសាច់មាន់នេះទៅហូបមួយបាយទៅបានទៅកើតទៅមានកម្លាំងទៅសូមអរគុណហើយសូមជម្រាបលា